តែអ្នកទាំងអស់គ្នាចង់បាន unlimited Google Drive storage អត់ជំនួយយើងអ្នកដែលអត់ដឹងគាត់សួរថាស្អីគេជា Google Drive ហ្នឹងគឺជាកន្លែងមួយដែលយើងអាចទុកឯកសារលើអ៊ីនធឺណិតបានហើយអីយើងត្រូវទុកឯកសារយើងលើអ៊ីនធឺណិតវាងាយស្រួលចែកម្លែកឲ្យមិត្តភ័ក្តិយើងអញ្ចឹងទៅហើយមួយទៀតក៏ជាការ backup មួយបើសិនជាកុំព្យូទ័រយើងមានបញ្ហាទិន្នន័យរបស់យើងគឺនៅលើអ៊ីនធឺណិតយើងអាចទាញយកមកវិញគ្រប់ពេលវេលាបានអូខេអញ្ចឹងសម្រាប់ Google Drive នៅលើ account Gmail យើងជាធម្មតាវាឲ្យតែ 15GB ទេឥឡូវខ្ញុំបង្ហាញតិចអញ្ចឹងជាធម្មតាគឺវាឲ្យតែ 15GB ទេបើសិនជាយើងដាក់ឯកសារលើហ្នឹងគឺយើងត្រូវបង់លុយក្នុងមួយឆ្នាំបើសិនជាយើងទុកត្រឹម 100G គឺយើងត្រូវ pay $20ហើយ 200G 30 ពីទេដល់$100អញ្ចឹងទៅអូខេអញ្ចឹងនៅលើ channel របស់ខ្ញុំបានបង្កើតជាវីដេអូ2 3ដែរតាក់ទងជាមួយនឹងការបង្កើត Google Drive Unlimited Storage ហ្នឹងយើងអាចមើលអាមួយនេះតាក់ទងជាមួយនឹងការបង្កើត Unlimited Google Drive Storage ជាមួយនឹង technique របស់វៀតណាមហើយ account ដែលយើងទិញតាម AliExpress តាម eBay តាមផ្សេងខ្ញុំអត់ដឹងទេតែគាត់ថាភាគច្រើនគឺជា Teamdrive ហ្នឹងអត់ពិបាក apply ទេយើងគ្រាន់តែយក email address របស់យើងមកបំពេញចូលនៅលើ website មួយនេះហើយចុចប៊ូតុង submit ពងទៅវានឹងចេញជា drive មួយទៀតបន្ថែមមកយើងនៅកន្លែង share drive នេះអញ្ចឹងអា share drive ហ្នឹងវាអត់សុវត្ថិភាពទេមានន័យថាយើងប្រើដោយការទទួលខុសត្រូវខ្លួនឯងឯកសារសំខាន់កុំដាក់អីព្រោះម្ចាស់ website នេះអាចដក access យើងបានគ្រប់ពេលតោះនេះដោយសារតែយើង store នៅលើរបស់គេហើយករណីថា website ហ្នឹងវា down គឺទៅហើយយើងអត់ដឹងទេនេះ website វៀតណាមនឹងស្អីអញ្ចឹងយើងទិញតពីគេគឺគេដាក់នឹងឲ្យមិនមែនជា unlimited Google Drive storage ទេ unlimited Google storage ហ្នឹងអាចមានវិធី3ដែលអាចយកបានទី1គឺប្រើ edu email បែបនេះចាំខ្ញុំបង្ហាញនេះគឺជា edu email ហើយខ្ញុំបានប្រើ account នេះលើស3ឆ្នាំហើយតាមពិតទៅគឺយូរមែនតើអត់មានបញ្ហាទេអាកន្លែងនេះ load មកនេះមិនមែនបញ្ហាមានតែឯកសារដែលយើងដាក់នៅក្នុងធុងសម្រាមគេនឹងលុបចោលក្នុងរយៈពេល30ថ្ងៃចឹងក៏មើលច្រឡំណាចឹងនេះខ្ញុំប្រើលើ domain មួយនេះហើយ domain មួយហ្នឹងគឺឥឡូវហ្នឹងគេលែងឲ្យedu email ហើយតោះតែយើងចុះឈ្មោះចូលរៀនបានគេឲ្យតោះនេះចឹងឯកសារផ្សេងមេរៀននេះខ្ញុំដាក់ចូលក្នុងនឹងមកកំភ្លុះ 300G ជាងហ្នឹងដែរជាមានបញ្ហាទេចឹងយើងមើល storage របស់យើងនៅកន្លែងនេះអូខេហើយបើយើងចង់បានអា drive ធំហ្នឹងវិធីទី2គឺយើងទិញដូចមិញហ្នឹងណា subscription គេហ្នឹងហើយវិធីទី3គឺអាចទិញផ្ទាល់ជាមួយខ្ញុំបានខ្ញុំទៅតែតំណតំណងជាមួយនឹងខាងម្ចាស់ domain មួយនេះ domain គាត់គឺជាក្រុមហ៊ុន Telecom គាត់គឺជា admin កាន់ G Suite ហ្នឹងណាអញ្ចឹង account គឺ safe ខ្ញុំបង្ហាញ account ហ្នឹងថា account ហ្នឹងវាយ៉ាងម៉េចអញ្ចឹងយើង log in យើងប្រើយ៉ាងម៉េចគឺខ្ញុំ walk through detail ទាំងអស់ហ្នឹងអញ្ចឹងយើងចង់បានវិធីណាក៏បានដែរចង់ប្រើ free អាមួយនេះអត់សូវ safe ទេហើយបើចង់ចំណេញអាចធ្វើតាមនេះក៏បានយើងអាចបានទាំង Google Drive Storage ហើយបានទាំង Office 365ទៀតតាមសាលាខ្លះនៅឲ្យតែតតែរាវខ្លួនឯងខ្ញុំអត់បានរាវទាំងអស់ព្រោះសាលាច្រើនអត់ដឹងសាលាខ្លះគេ update policy ដូចខ្ញុំប្រាប់មុនហ្នឹងអញ្ចឹងគឺយើងអាចទទួលបានGoogle Drive វាច្រើនអត់សូវបានទេតែយើងនៅអាចទទួលបាន Office 365ជាមួយនឹងសាលាមួយឈ្មោះ Citrus អញ្ចឹងអាចcheck ជាមួយវាបានអញ្ចឹងណាហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំបង្ហាញ account នឹងតិច account ដែលទើបតែនឹង apply បានណាចឹងឥឡូវខ្ញុំនឹង log in ចូលទៅក្នុង account ហ្នឹងឲ្យមើលឥឡូវខ្ញុំ log in ចូលមួយសិនខ្ញុំខ្សែណែនប៉ែតែម្ដងនេះចឹងឥឡូវខ្ញុំបើកនៅក្នុងនេះតែម្ដងឲ្យមើលចឹងយើងចូល Google យើងធម្មតាមកណាយើងអត់មានអីពិបាកទេហើយយើង log in ចូលទៅយើង log in ជាមួយនឹង account ហ្នឹងណាចឹងអានេះជា account ដែលពួកគាត់ទិញពីខ្ញុំមុនហ្នឹងឥឡូវខ្ញុំបង្ហាញ account ហ្នឹងតិចចឹងយើងចុចមកដល់កន្លែង log in ហ្នឹងវានឹង load ទៅផ្ទាំងនេះមួយចុចយើងវាយ ID ហ្នឹងហើយនឹង password របស់យើងណាចឹងយើងដាក់ password ចូលទៅហើយយើងចុច log in ចឹងយើងប្រើយើង synchronize data បានធម្មតាមានបញ្ហាទាំងអស់
ចឹង drive របស់យើងអត់ឃើញមានចេញ share drive អីទេគឺ storage របស់យើងនេះឃើញទេ00នោះឥឡូវយើងមើល00នោះអីសាអត់មាន file ហ្នឹងមែនទេគឺ unlimited នេះយើងមើលណាចឹងរបស់យើងគឺ unlimited អត់ទៅចេញ store by your admin ហ្នឹងគឺ unlimited ទេchứអត់មានបញ្ហាទេហើយប្រើទៅមិនបារម្ភទេមានបងប្អូនមួយចំនួននៅពេលខ្ញុំ post ចូលទៅក្នុង group IT ចែកគ្នានិយាយ IT គាត់ react គាត់ថា scam ឥឡូវខ្ញុំបញ្យល់ឲ្យអស់អញ្ចឹងណាខ្ញុំព្យាយាម explain អស់ឥឡូវចាំតិចខ្ញុំទៅរកវីដេអូដែលគាត់ថាខ្ញុំ scam សិនបើកទៅឲ្យមើលគាត់ទៅតែ comment ហើយខ្ញុំសួរគាត់ត្រឡប់ទៅវិញគាត់អ្នកខ្លះគាត់អត់តបមកខ្ញុំវិញអញ្ចឹងណាឥឡូវចាំតិចទៅណាបាត់ហើយសំរោតិចសិនសង្ឃឹមថាត្រូវចុះអត់ទេនេះហ្នឹងហើយអញ្ចឹងគាត់ថា scam តែគាត់អត់ទាន់បានមើលវីដេអូ អាន description ខ្ញុំច្បាស់លាស់ណាអញ្ចឹងគាត់ថាដូចការសង្ស័យមែនហ្នឹងធ្លាប់ដាក់ off file តែខ្ញុំសួរគាត់ថាគាត់ប្រើលើ domain អីគេទី1គាត់ថា scam អញ្ចឹងណាដល់ខ្ញុំសួរនាំគាត់ខាងនេះគាត់ទៅតបមកខ្ញុំវិញអញ្ចឹងណាអញ្ចឹងអាចចូលមកមើលបានថា scam អាចសាកប្រើទៅហើយក៏មិនថ្លៃដែរហើយកន្លែងនេះគាត់យកច្រឡំ 5T each account why unlimited មានន័យថាមក file 5T កន្លែងហ្នឹងណាហើយខ្ញុំតបទៅវិញគាត់អត់តបមកវិញទេហើយកន្លែងនេះគាត់អត់តបមកវិញខ្ញុំសួរថាប្រើលើ domain អីទិញពីខាងណាអត់តបទេហើយបើគាត់នេះចុងក្រោយគាត់ចេញមកគាត់ថាគាត់ប្រើ Teamdrive អញ្ចឹង Teamdrive ដូចខ្ញុំបានបង្ហាញមុននឹងអញ្ចឹង Teamdrive យើងអាចធ្វើតាមវីដេអូរបស់ខ្ញុំមួយនេះខ្ញុំគាត់ share ឲ្យគាត់មើលដែរយើងគ្រាន់តែ copy email យើងចុចមកប៉ោងគឺបានហើយតែ account នេះគឺជា account ដែល register ដោយ admin តពី domain yes.my ហ្នឹងណាពីខាង Telecom របស់នេះគាត់គឺជា G Speed admin អូខេអញ្ចឹងគាត់ក៏លក់អត់ឲ្យច្រើនដែរព្រោះកាលណាតែ sign up ច្រើនក៏អាចមានបញ្ហា Google វា check អីអញ្ចឹងណាអញ្ចឹងគាត់ very limited អញ្ចឹងឥឡូវអស់ហើយ10 account គឺ mod level ចាំមើលសង្ឃឹមថាអាចតំណងទិញតាមខាងក្រោយបានអញ្ចឹងណាអញ្ចឹងមិនបារម្ភទេ account នេះណាគឺប្រើបានធម្មតាហើយរាល់សេវារបស់ Google ទាំងអស់គឺយើងប្រើបានទាំងអស់អត់មានបញ្ហាទេហើយសំខាន់យើង register គឺយើងបានឈ្មោះរបស់យើងតមកយើងចង់បានឈ្មោះអីគឺយើងដាក់បានឈ្មោះហ្នឹងអញ្ចឹងណាអូខេអញ្ចឹងសង្ឃឹមថាវីដេអូនេះគឺ make clear រាល់ចម្ងល់ទាំង line ដែលតាក់ទងជាមួយនឹង Google Drive ហ្នឹងបានហើយសម្រាប់អ្នកដែលគាត់ចង់បានអាច pre order ក៏បានដែរអាចsend username ដែលចង់បានមកខ្ញុំមកអាចតាក់ទងមក account Facebook របស់ខ្ញុំណាដូចខ្ញុំបង្ហាញមុនហ្នឹងអញ្ចឹងអ្នកតាក់ទងមក account ខ្ញុំមកហ្នឹងហើយហើយចាំពេលដែលអាច account ហ្នឹងគាត់អាចផ្ដល់ឲ្យបានទៀតគឺខ្ញុំនឹងតាក់ទងទៅវិញណាអូខេអញ្ចឹងអត់មានអីច្រើនទេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយហ្នឹងតាំងពីដើមរហូតដល់ចប់សម្រាប់អ្នកដែលគាត់ទើបតែមើលវីដេអូថ្មីលើ channel របស់ខ្ញុំហើយអត់ទាន់បានចុច subscribe ទេអាចជួយចុច subscribe ម្នាក់មួយហើយចុចលើសញ្ញារូបកណ្ដឹងដើម្បីមើលឃើញវីដេអូថ្មីទៀតរបៀបស្រៀងហ្នឹងហើយខ្ញុំក៏មានធ្វើការចែកម្លែកតាក់ទងជាមួយនឹងកលឹះខ្លីៗក្នុងការប្រើប្រាស់ computer អ៊ីនធឺណិតតាក់ទងមួយកលឹះក្នុងការប្រើអ៊ីនធឺណិតអីហ្នឹងហើយក៏មានជាមេរៀនបរិញ្ញាបត្រ computer ផ្សេងទៀតដែរពេលខ្លះក៏ខ្ញុំមានជាវីដេអូ game ដែរ live stream game ខ្លះដែរអញ្ចឹងបើសិនជាចង់មើលវីដេអូបែបហ្នឹងកុំភ្លេចជួយចុច subscribe ម្នាក់មួយទៅហើយចុចលើសញ្ញារូបកណ្ដឹងអញ្ចឹងខ្ញុំមើលឃើញវីដេអូថ្មីៗតទៀតអូខេអរគុណច្រើនបាយបាយជួបគ្នានៅវីដេអូក្រោយ